ចូលរួមរំលែកទុក្ខផងពលករខ្មែរផ្នែកកសិកម្មម្នាក់បានទទួលមរណភាពមិនដឹងមូលហេតុយោងតាមគណនី Facebook មួយដែលមានឈ្មោះថា Maine Costa Page បំណ្ណងល្អពីខ្ញុំបានបង្ហោះព័ត៌មានដល់ស្លុតចិត្តមួយដែលពលករខ្មែរយើងរស់នៅខេត្តកំពង់ឆ្នាំងធ្វើការនៅប្រទេសកូរ៉េបានស្លាប់បាត់បង់ជីវិតដោយមិនដឹងមូលហេតុដោយនៅក្នុងនោះគណនីខាងលើបានសរសេរប្រាប់ឲ្យដឹងថាសូមចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារ polico <Sess> ក្រមផ្នែកកសិកម្មមានឈ្មោះសុផែនបានបាត់បង់ជីវិតនៅព្រឹកថ្ងៃនេះក្រោយពីថាកាយដើររកមិនឃើញក៏បានប្រទះឃើញស្លាប់នៅក្រោយបន្ទប់ស្នាក់នៅនៅទីក្រុងអានសានចម្ពោះមូលហេតុនៃការស្លាប់មិនទាន់អាចបញ្ជាក់បាននោះទេប៉ូលីសកំពុងតែស៊ើបអង្កេតអ្នកស្លាប់មានស្រុកកំណើតនៅក្នុងខេត្តកំពង់ឆ្នាំងថ្ងៃទី10មិថុនា2023 ក្រោយទទួលបានដំណឹងនេះប្រិមត្តពុកម៉ែបងប្អូនជាច្រើនសៀយចែករំលែកនិងចូលរួមរំលែកទុកពីក្រុមគ្រួសារនេះសំគ្រប់គ្នាតែម្ដងចា slot ចិត្តមែនតើបរិភោគម្នាក់បានស្លាប់បាត់បងជីវិតមិនដឹងថាមកពីមូលហេតុអ្វីនោះទេសមាជិកកំពុងតែសើបអង្កេតដោយគាត់ធ្វើការនៅប្រទេសកូរ៉េនៅទីក្រុងអានសាន់សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះបំផតចំពោះក្រុមគ្រួសារនេះសំ ជាប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មានដ៏ក្រีมក្រំនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា